បាទជំរាបសួរពុកម៉ែបងប្អូនទាំងគ្នាក្នុងវីដេអូនេះខ្ញុំបាទនឹងមកបង្ហាញជូនពុកម៉ែបងប្អូនទាំងគ្នាអំពីម៉ូទ័របូមធូលីម៉ាក Makita ដែលដំណើរការដោយថ្មប្រភេទ 40V Max បាទចំពោះម៉ូទ័របូមធូលីនេះដែរគឺវាមានលេខ model នៅផ្នែកខាងក្រោយនេះបាទ VC003GL ណាបងប្អូនទាំងគ្នាបាទហើយសម្រាប់កន្លែងដាក់ថ្មរបស់វាវិញនៅខាងមុខនេះបាទគឺយើងអាចដាក់ថ្មបានពីរចន្លោះបាទពីរចន្លោះហើយការប្រើប្រាស់មែនទែនគឺយើងប្រើថ្មម្ដងមួយកូនណាបងប្អូនអ្នកគ្នាគឺយើងប្រើអស់មួយកូនហើយយើងដូរមកមួយកូនទៀតអូតូណាបាទហើយតនេះវិញគឺមានកុងតាក់បាទកុងតាក់សារ៉េកម្លាំងបូមមកវាហើយកុងតាក់បិទបើកណាហើយសម្រាប់កុងតាក់បិទបើកនេះដែរគឺវាមានបាទចំនួនមួយទៀតគឺនៅលើនេះបាទនៅពេលដែលយើងធ្វើការចុចខាងលើនេះគឺវាដំណើរការបាទចុចនេះគឺបិទចឹងទៅណាបាទហើយមានប៊ូតុងចុចមើលថាអំពូលថ្មបាទហើយកន្លែងនេះគឺបាទអសុប GT តំណាងឲ្យថ្មប្រភេទ 40V បាទហើយតកតងជាមួយនៅផ្នែកខាងគៀននេះវិញបាទមានអសុប BL motor គឺជាប្រភេទ motor មិនប្រើខ្ជុងណាបងប្អូនអ្នកគ្នាបាទហើយសម្រាប់ motor បូមធូលីដែរគឺជាប្រភេទ wet and dry ដែលបូមសើមក៏បានស្ងួតក៏បានបាទហើយសម្រាប់ការបូមស្ងួតវិញគឺរហូតដល់15លីត្របាទបូមសើមគឺ12លីត្រណាបងប្អូនអ្នកគ្នាបាទក្រុមការងារជួយបង្ហាញតិចបាទពីសមត្ថភាពរបស់វាមកយើងមកធ្វើការបូមលាវអាវហើយដីនេះណាបាទដើម្បីបងប្អូនអ្នកគ្នាឃើញណាបាទអញ្ចឹងសម្រាប់ motor បូមធូលីនេះដែរគឺបាទវាមានដងមកវានេះគឺយើងអាចដកហូតបានណាបងប្អូនគ្នាបាទដកវែងអញ្ចឹងទៅបាទយើងក៏យើងបរួមណាបាទក្រុមការងារដកឲ្យបងប្អូនមើលតិចមកបាទអញ្ចឹងធ្វើការបូមខ្លីបូមវែងអីយើងបាទសារ៉េនៅដងនឹងបាននេះបាទបាទអញ្ចឹងគឺប្រវែងហ្នឹងណាបាទបងប្អូនគ្នាបាទហើយនៅលើបាទក្បាលបូមវិញគឺមានបាទប៊ូតុងសារ៉េមុខងារបូមនៅលើក្រូក៏បាននៅលើកម្រាលព្រំក៏បានដែរហើយវាមានកង់នេះជួយរអិលនៅពេលដែលយើងបូមគឺបាទអត់សូវតាក់ទេណាបងប្អូនអ្នកគ្នាបាទហើយតាក់តងជាមួយនឹងកន្លែងនេះគឺយើងអាចមួផ្ដាច់បានបាទអូខេអញ្ចឹងដកឡើងមើលពីរបៀបវាបន្តិចណាអូខេបាទនេះគឺតម្រងមកវាណាបងប្អូនអ្នកគ្នាបាទហើយនេះតួម៉ូទ័របាទអូខេអូខេបាទនេះយើងបូមមកមិញណានេះបូមមកមិញចូលក្នុងនេះណាបាទអញ្ចឹងសម្រាប់ប្រភេទនេះគឺខ្ញុំចង់បង្ហាញជូនបងប្អូនអ្នកគ្នាដោយសារអីដោយសារវាជាប្រភេទប្រើថ្មបាទសំឡេងវាមិនសូវខ្លាំងដូចជាប្រភេទប្រើខ្សែភ្លើងទេហើយងាយស្រួលប្រើប្រាស់ក្នុងការប្រើនៅគ្រប់ទីកន្លែងដូចជា lobby ណាបងប្អូនអ្នកគ្នាបាទដូចជាទីតាំង lobbyបាទនៅក្នុងសន្តាគារនៅក្នុងបូទិចអីផ្សេងៗគឺអាចមានភ្ញៀវឆ្លងកាត់អញ្ចឹងធ្វើឲ្យមានបញ្ហាដល់អ្នកឆ្លងកាត់អញ្ចឹងណាបងប្អូនអ្នកគ្នាបាទវាអត់បង្កការរំខានទេហើយអត់ភ័យរឿងឆក់ទៀតពីព្រោះប្រភេទនេះគឺយើងសាកថ្មឲ្យពេញអាចប្រើប្រាស់បានតែម្ដងអញ្ចឹងណា
bạn hơi phép như xưa bảo viết cứ ai chỉ bán tha dương khoản này cho công tác làm nào cá cứ ai bán para bán làm đồ mình bảo vệ không cá đau họ đôi phơi ngày thế năm buồn đặc nít bạn chẳng chung pua ở video bằng hai nhầm pin motor bom tử li để mình lấy cầu vc son son bay chi nắng như mình tập năng đó bạn xong một cuốn một bộ đặc nít bạn xong chuẩn bị